ូនឈ្មោះវៃទៅពុនលោកមេតាប្រាប់មកសុំកុំគិតយូរចាឈ្មោះចាន់ធូចាន់ធូឈ្មោះវៃទៅពុនលោកមេតាប្រាប់មកបងផងមាសមេអេចោអាបកាច់នោះគេប្រាប់ថាឈ្មោះចាន់ធូឯងសួរអូឯងសួរម៉េឯងចោអូឯងឈ្មោះអីទៅពុនលោកមេតាប្រាប់មកសុំកុំគិតយូរអីឯងរកឈ្មោះអូឯងធ្វើអីសួរលេងហ្នឹងហេអូខេបាទសូមគ្រប់និងសូមជម្រាបសួរទៅដល់បងប្អូនដែលកំពុងទស្សនាបាទនៅក្នុងវីដេអូនេះបាទតើសុខសប្បាយដែរឬទេបាទអូអារឿងសុខសប្បាយវាសុខសប្បាយទេលោកបងអើយតែឡូនឹងដល់ជន់មានដាច់ផ្លោកបាទអើយយកមិនដឹងអានលេដាក់មានកន្លែងកម្មកណ្ដាលអើយអីចំមានអ្នកជន់មានដាច់ផ្លោកទៀតអីអាម៉ែប្រូដាច់ផ្លោកងាប់នៅអូយអាជន់មានដាច់ផ្លោកអាចមិនសូវខឹងរះអើយតែផ្ទុះបឹងលោតកណ្ដាលមកអាចខំមើលទៅក្នុងកណ្ដាលសេថា I love you តាវាអេចឹងតែខឹងគេទៀតអានេះគេហៅដាក់មានជាប់និស័យអឺដាក់មានជាប់និស័យតាវាដាក់ជាប់នៅក្រោះបែកអាយឯងបែកផ្លោកបាត់ហើយអេបើបែកផ្លោកគឺមិនទៅរកទៅពេទ្យនៅឡៃលូកងាប់បាត់ហើយអឺអាញ់ទៅដល់ពេទ្យឡូវមកវិញហើយអេទៅដល់ពេទ្យមកវិញធ្វើអីអឺអានឹកឃើញក្ដៅជិតមកអាញ់ប្រាប់តាក់ស៊ីថាទៅពេទ្យនេះបែកផ្លោកបាត់ហើយអារត់ដឹកអាញ់ទៅពេទ្យថ្មិញហើយមានអាណាពេទ្យថ្មិញអាទៅចេះឲ្យទៅចេះវះកាត់អាជុំសែនប្រូអាលោកបាញ់មួយសិនបាញ់អីអូងាប់បាត់អេអានេះសងាយចោលលួចមាត់ហើយនេះធ្វើអឺតលឹមមិនអីយ៉ាមួយទៀតមួយទៀតអីយ៉ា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 អស់ងាប់ពីរនេះអូអាលលីណាបាញ់ចំគូតអាញ់ងាប់បាត់មានលក់ផ្លោកអាងអែមត្រជាក់មានរសជាតិជីបអូតជីបអូតអូយមានអាណាលក់ផ្លោកអាងទៀតហើយអូយយ៉ាប្រយ័ត្នបាញ់ងាប់អាណាបាញ់អាញ់បាញ់វិញអេអាអ្នកលក់ផ្លោកអាំងសំដីរឿងធ្លោះម៉េចអោសំដីអាញ់ធ្លោះមែនតែអាញ់មានទុយទេអាយបើចឹងនៅឡែងនិយាយស្អេងកាងអីកាងគេបាញ់ងាប់បាល់ឡោមករត់ទៅពួនបាទអូអេអាយចេះថារត់ទៅពួនបាទណាលក់ផ្លោកអាំងអេអារបស់យកអីផ្លោកអាំងលក់មិនមើលសុំភ្លក់ដល់20លានម៉ាត់មើលអេបើភ្លក់យ៉ាងណោះក្រអាញ់ងាប់អានេះអានេះបានណាមួយលក់ផ្លោកអាំងហ្នឹងមុំទៅងាប់ទៅអីខ្លះហើយអេតាវើបើលក់ផ្លោកអាំងនៅ Free Fire អូអាយបាញ់ដាច់ឯងម៉ែកំពុងទាញទៅពួកមកហើយអើម៉ែទៀតទៅពួកមកការរត់រត់អូអូតោសិនអើចៅស្អីលូទៀតអេយ៉ាប់ឡងអាពេលមើលលក់ផ្លោកអាំងឯងនៅក្នុង Free Fire អើយដល់មកអូខេបាទបងប្អូនទាំងអស់គ្នាបាទបើពេញចិត្តវីដេអូនេះបាទកុំសូមកុំភ្លេចបាទចុចផ្លោកមួយអាចន្លោះចុចឡាយឯងក៏មិនម្នាក់មួយបងប្អូនបាទស្រឡាញ់អូនស្ទើលេបទៅហើយអាណាលៀបកូនអញចាប់ហើយដាក់គុកបពូនេះយេចាណាឯងចង់លៀបកូនកំមគេមិននេះកូនកំមអូឯងស្អីអាយុ72ឯងកូនកំមទៀតអឺអាយុ72ឯងចង់លៀបតិចតិចពុលងាប់អញគាត់ប្រាប់ឯងអូឯងបាច់មកប្រាប់អញទេឯងមើលស្អីគេជាប់ស្បែកជើងឯងចំស្អីជាប់ស្បែកជើងមើលអូអាចតាវើអាណាឯងដកលេខកម្មចំដល់ហ្នឹងអូអញជួអាចនឹងមិញហ្នឹងយេឯងដើរមានចេះមើលឯងអានេះម៉ែវាចេះបដៅអញឯងបដៅជួអាចកម្មចដល់ឯងផ្លូវក្តារហ្នឹងអើយដល់កមកសាំកហេមកអឺអាចឆ្ងល់ឯងរត់មួយថ្ងៃនោះមានបានបាញ់មនុស្សមួយទេអីអត់បានបាញ់មួយងាប់ពីរណាស់នេះយ៉ានេះ side snap ប្រឡាយផ្លោកមួយទៀតហើយអូខេបងប្អូនបាទចាំមើលបាទតើខ្ញុំឬមួយគេងាប់បាទសុខភ្លេចបាទទិញក្តាមជួឲ្យបាទមិនទិញដុតខ្ញុំបាទទិញក្តាមជួយដុតទៅនេះអូខេអូខេខេខេបាច់បាច់អូងាប់មើលភ្លឹងទៅហើយបងប្អូនអើយបាទអានេះចាណារាយណារាយតាវីអាណាបាញ់ចំអញវើយអូអាណាគេទៅបាញ់អាចារ្យវត្តងាប់បាត់អឺមិនច្រឡំបាញ់អាចារ្យវត្តអញចាប់បាត់ឯចាណាដឹងថាអាចារ្យវត្តមកឃើញអឺតលឹមអឺតលឹមអោបាយងាប់ហើយហ្មងអាចារ្យវត្តម្ដែនៅវត្តដល់លួមាន់ឯអាចារ្យវត្តហ្នឹងអូដល់លួចតមាន់គេអញ្ចឹងងាប់ឲ្យច្រាស់របស់បាទសុស្ដីឲ្យលោកស្រីនាងកញ្ញាប្រិមិត្តនិងកុមារាកុមារីដែលកំពុងទស្សនានេះបាទវីដេអូនេះបាទសុខកំភ្លេចបាទសូមកំភ្លេចសុខកំភ្លេចជួយអាចសិនបាទមុននឹងទស្សនាបាទអូខេបាទអីយ៉ាហុងលឹងតែម្ដងបងប្អូនបាទហាប៉ះជាមួយនឹងកំភ្លើងប្រឡាយផ្លោកបាទមកក្របគឺថាប៉ាំងភ្លឹងតែម្ដងបាទបាទហើយមានបងប្អូនមួយចំនួនគាត់សួរថាអេប្រូតេអូខានបាញ់ Free Fire យូរចាហេតុអីបានទឹកដែរនៅកប់ផ្លោកបាទបាទតាមប្រុសបាទខ្ញុំតែងតែប្រាប់បងប្អូនទាំងអស់គ្នាបាទតាមប្រុសដូចខ្ញុំប្រាប់ជាច្រើនដងមកជាច្រើនសារមកហើយបាទថាពេលដែលខ្ញុំបាញ់គឺខ្ញុំមិនមែនប្រើកម្លាំងចេញពីកន្លែងកាច់កៃផាំងផាំងទេបាទគឺខ្ញុំប្រើកម្លាំងចេញពីរុនគូតអើយបងប្អូនអើយកុំទៅជឿអាហ្នឹងអាលីអាលុតអស់ហើយ
តោះអាលីលុស្អីអាពេកមួយនោះនៅក្នុងនៅក្បែរផ្ទះខ្ញុំវារៀនតាខ្ញុំបាញ់ប្រើកម្លាំងតាខ្លួនគូតអាឡូមហារីគូតងាប់បាត់អឺហើយថ្នាក់នឹងគាត់ឲ្យចេះរៀនតាវារោហើយចុះមិនរៀនអត់ទៅគេគ្រាន់តែប្រាប់ទៅអញរៀងអើយអញធ្វើតាមឯងឯងថាបើចង់ឡើងសាច់ឲ្យស៊ីគ្រាប់បែកអញស៊ីគ្រាប់បែកអាឡូទូបាក់ថ្មីអស់លីអើចុះអាណាព្រើងខ្លួនឯងទៅភ្លឺស៊ីគ្រាប់បែកឯងក៏តែគេនិយាយលេងសោះណាអូខេបាទឥឡូវខ្ញុំតាមឡានពីយ៉ាអូយ៉ាអានេះឈប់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 អើយចុះឡានដឹកសងឯងដឹកឈើអូយដឹកឈើតែស្អីឡានដឹកគ្រាប់បែកអូយទូងាត់អូតាវាបាញ់ឯងងាប់បាត់អូខេបាទខ្ញុំសងស្អីឡានដឹកឈើបាទឲ្យបាញ់លីបងប្អូនតែពិតមិនបាញ់លីទេបាទថាបាញ់មែនទេខុសវត្តបាទបាញ់លីគេត្រូវដែរបាទអូខេបាទឥឡូវយើងបាន5គីឡូហើយបងប្អូនបាទបាទហើយខ្ញុំពិតជាអរគុណមែនទែនបាទហើយជាពិសេសគឺប្អូនប្អូនបាទដូចជាកុមារាកុមារីលោកយាយលោកតាគណៈកម្មការចៅវត្តនិងអាចារ្យកំពុងអដុតខ្មោចជាទីគោរពនិងជាទីមេត្រីបាទបាទហើយថ្ងៃនេះខ្ញុំពិតជាមានមហាកិត្តិយសម៉ែមហាកិត្តិយសទៅហើយបងប្អូនបាទដែលខ្ញុំបានចេញវីដេអូទី2ដល់សារខានចេញយូរហើយបងប្អូនបាទស្អីគេរត់តាមផ្លូវគេរត់តាមផ្លូវគេរត់តាមផ្លូវងាប់ភ្លឹងងាប់អូ700ទៅហើយបងប្អូនបាទឥឡូវបាទគឺថាគាត់ងាប់បាត់ទៅហើយបាទភាសាថៃគេហៅថាតៃលាវបាទហើយតែភាសាអង់គ្លេសទៅងាប់បាត់ហ៎អឺ RIP Pro អើយអឺម៉េចហ៎ស្ទាបផ្លោមើអូងាប់បាត់មែនបាទបាទបងប្អូនជឿទេបាទខ្ញុំយប់មិញខ្ញុំដេកអសត់ថាខ្ញុំចេះនិយាយថៃបាទឥឡូវជួយមើលខ្ញុំចាំនិយាយចាំនិយាយបងប្អូនទាំងអស់នេះចាំស្ដាប់បាទអូខេបាទHello ครับสวัสดีครับพี่น้องกินพลอกหรือยังครับเอ๊ตาเวียกินพลอกหรือยังนั่งเบียนได้ทาบไหมอ่ะ I had cup เนี่ยที่ทางอยากได้นั่งเป็นมีแต่สุดท้ายก็ซีพลอกเอ๊อันนึกได้ลือไทยลือซัวเสียพลอกซะអបាយសៀតបាសៀផ្លោនឹងបាភាសាថៃយទៅបាសៀផ្លោនឹងមានន័យថាតើអ្នកនឹងសុខសប្បាយដែរឬទេបាអូខេបាញ៉ៃលីនេះបងប្អូនបាបាយនៅភាសាអង់គ្លេសមួយទៀតបាខ្ញុំជ្រៀងភាសាអង់គ្លេសឲ្យបងប្អូនស្ដាប់បាបាយូស៊ីបាយបោកឆ្នាំងយូមានកម្លាំងជេមីយូធ្វើបែបនេះយូថោកណាថ្លៃអបអឯងអស់ចាមឯងសាក់ជ្រៀងបត់ឌីឯងស្ដាប់តិចមើលអូបត់ឌីបត់ឌីតើប្រឹងមកប្រឹងឲ្យចេញកម្លាំងតាមឲ្យចេញកម្លាំងតាមរត់គូតបាទអាស៊ីលេហេអបលតាលេស៊ីលេហេអាស៊ីផ្លោកយូអាយូស៊ីផ្លោកហេអាយីផ្លោកយូយេសឲ្យគេយីផ្លោកយូណាបត់នឹងគេចង់គេថាបរោះពីរនាក់ស្រឡាញ់នារីតែមួយបាទរីអេនារីម្នាក់ហ្នឹងគាត់មានស្រឡាញ់បរោះទាំងពីរគាត់ស្រឡាញ់គោណាស្គុយបាទអេអូខេបាទយ៉ាយ៉ាប្រូទេប្រូទេអ៊ីអូវាអញកំពុងដើររកកែបបាញ់អញងាប់បាត់អេមកដើររកកែបអីនេះវិញបាទអូខេបាទឥឡូវយើងមិនអាចនៅកន្លែងនេះយូរបានទេបងប្អូនបាទដោយសារនៅកន្លែងនេះវាជាតំបន់គ្រោះថ្នាក់ណាស់បងប្អូនបាទមូខំគូតបាទខំគូសហោណាស់បាទខំគូតធ្វើគូតទៅមហារីកប៉ាន់គល់ដងបាទយេក៏តោះអានឹងនិយាយមកកុហកសុទ្ធហ្មងអេខ្ញុំដែរនិយាយការពិតកុហកបងប្អូនណាទេខ្ញុំគ្រាន់តែប្រាប់ទៅតាវាចួយបាញ់ក៏បាញ់ម៉ែអើយអេបាញ់ថ្នាក់ហ្នឹងងាប់បាទអើយណែណែក៏បាញ់វិញអូងាប់អាចបាត់អាលលីយេវាមិនដែរម៉ាណាជួបមិនអោយបាញ់ហ្មងហេអាចឹងបានថាសម័យនេះទៅហើយមានឡានជិះហើយនៅតែពិបាកពិបាកចេះរឿងថាជិះអលាក់ទៅឈឺផ្លោកកាត់សាប់សាប់ចប់ទៅចង់ទិញយន្តហោះមួយតែពិបាកចេះថារឿងទិញយន្តហោះអត់លុយចាក់សាំងទៀតអូខេបងប្អូនបាទជួបបរិមម្នាក់កំពុងឲ្យជឿនោមនៅឆ្នេរសមុទ្រអីយ៉ាយីជ្រោះបាញ់ទៀតនេះអូខេបាទណាគេបំផាទឹកអីយ៉ាអីអីយ៉ាយោយោយោអូខេបាទបាទបាទជប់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 អីមកយ៉ាអូខេបាទបាទបាទមិនស្រួលបាទមានអារម្មណ៍ថាមិនស្រួលយ៉ាមានអ្នកបើកឡានមកឆ្វែលបាទអូខេបាទឥឡូវបាញ់អាពេកមកកើបញ្ញាដាក់ទឹកកក់ក្នុងក្រាលទឹកហ្មងហ៎បាទអូខេបាទឥឡូវខ្ញុំបើកឡានបាទបើកឡានទៅទម្លាក់ទឹករមងបងប្អូនអាយ៉ាយ៉ាយ៉ាយូយូបងស្នាញ់មិនប្រូបានត្រីបានអើយបងស្នាញ់អូឯងស្អីឯងបាញ់ប៉ុណ្្នឹងឯងរសួរឯងបងស្នាញ់ឯងអាលបលចូលទេបាទយ៉ាយ៉ាយ៉ាឯងមើលងាប់ឯងខាតឯអូអូងាប់ឯងនេះអាលលីបាទបន្ទាប់ពីយើងក្លេផ្លោកអាពេលទៅចោលហើយអាយ៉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 ាឡានខ្មៅបាច់ជាមួយឡានខ្មៅយ៉ាអូវាអាចឲ្យគាត់លឿនពេកបោលចោលណែណែណែប្រប្រធ្លាក់ទឹកងាប់ធ្លាក់ទឹកងាប់អូយណែណែអូហោះទៀតងោះ
យ៉ាតោះវាតោះតោះដឹបដឹបជុំអើអាប់សាមិតបើកឡានថៅក្រោយលេងទម្លាក់ទឹកនោះងាប់បាត់អឺជុំបើឯងដេញឯងថ្នាក់ហ្នឹងឯងមកឯងរត់ទម្លាក់ទៅរត់ទៅណាយអើអាប់នោះងាប់ឯនៅតវ៉ាច្រើនទៀតអូមិនអុយតវ៉ាមិនបើឯងនិយាយបើថៃអាយ៉ាឡានដល់ធ្លាក់ទឹកអូខេបងប្អូនបាទឥឡូវនៅទីចុងក្រោយបាទបាទអាយ៉ាឃើញហើយឃើញហើយឃើញហើយអាយ៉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 ាចុំចុំទៅឯណាអរ៉េអេអានឹងជាងឯងវ៉ាយោអូយក្តឹងថាជាងឯងតែកចង់សាកមើលរត់បងវាធ្លុះអត់អេយីម៉ែអូនរត់បងជាងមើលធ្លុះអត់ណែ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 គិតម្ដងទៀតឥឡូវយើងមិនបាញ់គ្នាហ្មងតោះទៅនោះហ្មងអីយ៉ាយ៉ាចង់ទៅណែយ៉ាយ៉ាយ៉ាម៉ែអូនណែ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 សុំបាញ់គូតមើលណែណែដល់ឈាមអូប្រោយប្រោអានេះជាងថ្មអញ្ចឹងបងខ្ញុំរត់បុកអត់ធ្លុះអីម៉ែអូនជិះប្លែកទៀតបាញ់ថ្នាក់អត់ងាប់ទៀតអីអត់កើតទេតើម៉ែអើយអើយស្រូមដាច់ហើយតើអើយអឺលេខ1ទៀតហើយបងប្អូនអើយអូខេបាទវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនបាទអរគុណមកសម្រាប់ទស្សនាតាំងពីដើមរហូតដល់ចប់បាទបាទពីខ្ញុំបាទប្រូតេវបាទសូមជូនពរបងប្អូនទាំងអស់គ្នាផ្លោកកានធម្មបាទបាយបាយ